តសនគជនជាទីមេត្រីនៅថ្ងៃទី3ខែកញ្ញាឆ្នាំ2021នេះលោកស៊ូកាយូស៊ីហៃដេបានប្រកាសថាលោកនឹងលាលែងចេញពីតំណែងជានាយករដ្ឋមន្ត្រីជប៉ុនការប្រកាសរបស់លោកខាងលើបានធ្វើឲ្យប្រទេសជប៉ុនក៏ដូចជាពិភពលោកទាំងមូលមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងស្របពេលជាមួយគ្នានេះអង្គភាពព័ត៌មាន Fresnu ក៏សូមនាំអារម្មណ៍ឲ្យលោកអ្នកមកស្វែងយល់ពីមូលហេតុចំបងចំបងដែលបញ្ខំឲ្យនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ូកាសម្រេចចិត្តលាលែង ជើង2តំណែងនេះដើម្បីទទួលជ្រាបសូមអរលោកអ្នកនាងតាមដានទស្សនានៅសេចក្តីរាយការណ៍ទាំងស្រុងដូចតទៅការប្រកាសថានឹងលេឡេងចើងទីតំណែងជានាយករដ្ឋមន្ត្រីពីសํานាក់លោកសូកាយូស៊ីហេដេបច្ចុប្បន្នធ្វើឲ្យប្រទេសជប៉ុននិងពិភពលោកទាំងមូលមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅថ្ងៃសុក្រទី3ខែកញ្ញាឆ្នាំ2021នេះតែម្ដងប៉ុន្តែវាមិនចម្លែកពេកនោះឡើយ ប្រាសិនបើយើងមើលទៅលើស្ថានភាពវិបត្តិក្នុងប្រទេសជប៉ុននៅក្រោមការដឹកនាំរបស់លោកអរិយ្យៈពេលមួយឆ្នាំកន្លងមកនេះនយោបាយរដ្ឋមន្ត្រីជប៉ុនស្ទើរតែគ្រប់រូបកត់ចាប់តាំងពីសម័យបាញ់ច្បាប់សង្គ្រាមលោកលើកទី2គឺតែងតែឡាងមកដើម្បីតទៅបន្ទុកធ្ងន់ធ្ងរបំផុតទៅលើការប្រឹងប្រែងអភិវឌ្ឍសេដ្ឋកិច្ចដើម្បីប្រកួតប្រជែងនឹងមហាអំណាចដ៏មានអធិបតេយ្យនីយក្នុងលោក យ៉ាងណាក៏ដោយសម័យកាលដែលលោក சுக ាយូស៊ីហ៊ីដេកាន់អំណាចនេះគឺមិនត្រឹមតែស្ថិតក្នុងពេលដែលប្រទេសជប៉ុនកំពុងមានសន្ទុះរីកចម្រើនសេដ្ឋកិច្ចយឺតនិងត្រៀមខ្លួនធ្វើជាម្ចាស់ផ្ទះនៃការប្រកួតកីឡាអូឡ림픽ប៉ុណ្ណោះទេប៉ុន្តែពិភពលោកទាំងមូលរួមទាំងជប៉ុនខ្លួនឯងផ្ទាល់បាននឹងកំពុងជួបប្រទះនឹងជំងឺរាតត្បាតសកលកូវីដ -19 ដ៏អាក្រក់ជាទីបំផុតសម្រាប់មូលហេតុបិទប្រកាសនៃការបរិឆេទនៃ ការដាក់ពាក្យលិលេងចិញ្ចពីដំណែងជានាយករដ្ឋមន្ត្រីតែម្ដងនោះលោកសូកាមិនទាន់បានបញ្ហាប់ឲ្យដឹងនៅឡើយប៉ុន្តែនៅថ្ងៃសុក្រទី3ខែកញ្ញាលោកបានត្រឹមបញ្ជាក់ថាអ្វីអ្វីគ្រប់យ៉ាងនឹងត្រូវបញ្យលជូនសាធារណជនបានជ្រាបនៅក្នុងសនសុទ្ធសារព័ត៌មានមួយដែលនឹងប្រក្របឡើងនៅក្នុងសប្តាហ៍ក្រោយ ទោះជាបែបនេះក្តីគ្រប់គ្នាអាចមើលឃើញបញ្ហាធំចំបងមួយដែលជាកាតាលជំរុញឲ្យលោកសូកាយូស៊ីហ៊ីដេមិនអាចនៅបន្តកាន់ដំណែងជានាយករដ្ឋមន្ត្រីជប៉ុននេះតទៅទៀតនោះគឺជំងឺរាតត្បាតសកលកូវីដ -19 ដែលកាន់តែរីកធំលោកសូកាបានបង្ហើបនៅថ្ងៃសុក្រថាលោកមិនច្រើសឈោះឈ្មោះដើម្បីប្រកួតប្រជែងយកដំណែងជាប្រធានគណៈបកក័ណ្ដអំណាច LDP បាននោះឡើយព្រោះលោកចង់យកពេលវេលាដែលនៅ សិលខ្នងនាមជានាយករដ្ឋមន្ត្រីទៅដោះស្រាយបញ្ហា Covid-19 ដែលកម្ពុជារដ្ឋបាលកានតែអក្រក់ខណៈដែលខេត្តនិងក្រុងជាច្រើនទៀតទៅតែត្រូវដាក់បញ្ចូលទៅក្នុងវិធានការរដ្ឋបតិបិត្រលោកសូកាបានកុបបញ្ជាក់ប្រាប់ក្រុមអ្នកសារព័ត៌មានថាចាប់តាំងពីខ្ញុំឡើងធ្វើជានាយករដ្ឋមន្ត្រីអរិយ្យពេលមួយឆ្នាំមកនេះខ្ញុំបានបោជាកម្លាំងទាំងអស់របស់ខ្ញុំដើម្បីដោះស្រាយបញ្ហាផ្សេងផ្សេងដែលប្រទេសជាតិកំពុងជួបប្រទះហើយ ស្ថានភាពបដិជប់ប្រឆាំងនឹងវីរុសកូវីដ -19 គឺស្ថិតនៅជុំមុខតែម្ដងខ្ញុំយកច្បាស់ថាខ្ញុំមិនអាចចូលរួមប្រគួតយកដំណែងប្រធានបក EDP ផងនិងដោះស្រាយវិបត្តិ COVID-19 ផងក្នុងពេលតែមួយបាននោះឡើយដូច្នេះខ្ញុំត្រូវតែជ្រើសយកមួយសម្រាប់ការសម្រេចចិត្តមិនចូលរួមការប្រគួតយកដំណែងប្រធានគណៈបក EDP ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី29ខែកញ្ញាខាងមុខកំពុងតែជាប្រធានបទក្តៅនឹងគួរឲ្យភ្ញាក់ផ្អើល សម្រាប់មន្ត្រីបរិភិផ្ដាល់គណៈកាបោះឆ្នោតសកលនឹងត្រូវធ្វើឡើងនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2021ឆាប់ឆាប់ខាងមុខនេះទៅហើយក្នុងនាមជាប្រធានគណៈបរិភិគឺមានទូននីតិសំខាន់ណាស់ដែលត្រូវដឹកនាំគណៈបកទាំងមូលទៅដំឡើងយកចំណេះនៅក្នុងការបោះឆ្នោតសកលនៅមុនការសម្ដែងចាត់លៀលែងចែងពីតំណែងជានាយករដ្ឋមន្ត្រីនិងមិនចូប្រកួតយកតំណែងប្រធានគណៈបតិទៀតនោះការស្ទង តែកមួយបានបញ្បង្ហាញលទ្ធផលថាប្រជាប្រិយភាពរបស់លោកសុខាបច្ចុប្បន្ននេះបានធ្លាក់មកនៅត្រឹមជាង30%ដែលនេះពិតជាទីបខ្លាំងសម្រាប់នយោបាយរដ្ឋមន្ត្រីមួយរូបដែលកំពុងដឹកនាំរដ្ឋាភិបាលអ្នកវិភាគធ្លាប់បានលើកឡើងថាគណៈបកអិលីភីនៅតែអាចទទួលបានជោគជ័យក្នុងការបោះឆ្នោតនៅចុងខែវិច្ឆិកាខាងមុខនេះប៉ុន្តែគណៈបកនេះនឹងបាត់បង់អាសនៈខ្លះព្រោះតែប្រជាប្រិយភាពលោកសុខាធ្លាក់ចុះ យ៉ាងណាក៏ដោយការស្រាវជ្រាវរបស់លោកស៊ូកាក៏បានធ្វើការស្វែងគុំពីសំណាក់អ្នកជំនាញនយោបាយក្នុងស្រុកផងដែរលោកតូម៉ាអាក៊ីអ៊ីវ៉ាអីសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយនៅសាកលវិទ្យាល័យជប៉ុននីហុនបានលើកឡើងជំវិញបញ្ហានីតិសាសម្រាប់សមាជិកនានានៃគណៈបក EDP វាគឺជាការធូរចិត្តមួយព្រោះពួកគេនឹងមិនត្រូវទៅចូលរួមការបោះឆ្នោតសកលជាមួយនយោបាយរដ្ឋមន្ត្រីដែលថ្្លែកចំពោះប្រជាប្រិយភាពនោះឡើយក៏បញ្ជាក់ថាចាប់តាំង ពីការទទួលយកតំណែងជានាយករដ្ឋមន្ត្រីក្រោយលោក Abe Senzo បានលាលែងចេញពីតំណែងកាលពីអំឡុងខែសីហាឆ្នាំ2020ក្នុងវ័យ65ឆ្នាំដោយសារបញ្ហាសុខភាពនោះលោក Sugata ដែលបច្ចុប្បន្នមានវ័យ72ឆ្នាំត្រូវបានគេមើលឃើញថាមានសុខភាពល្អជាធម្មតាដូច្នេះសុខភាពមិនមែនជាកត្តាចំបងដែលបានជំរុញឲ្យលោកសម្រេចចិត្តថានឹងលាលែងចេញពីតំណែងនោះឡើយដែលឡាយសម្រាប់អ្នកដែលត្រូវ បានគេមើលឃើញថាអាចមានឱកាសក្នុងការឈរឈ្មោះយកតំណែងជាប្រធានគណៈបរិភិដែលនឹងត្រូវដឹកនាំប៉នេះទៅយកចេញជំនះក្នុងការបោះឆ្នោតសកលនោះគឺលោក Fumio Kishida អ្នកនយោបាយជើងចាស់វ័យ64ឆ្នាំដែលធ្លាប់កាន់តំណែងជារដ្ឋមន្ត្រីការបរទេសរបស់នេះត្រូវបានគេដឹងរួចមកហើយថាជាអ្នកដែលធ្លាប់បានសັນយាថានឹងចំណាយច្រើនដើម្បីជំរុញសន្ទុអភិវឌ្ឍសេដ្ឋកិច្ចប្រសិនបើលោក ច្បាស់ឆ្នោតហើយក្រមអ្នកវិភាកមើលឃើញថាលោកមានឱកាសច្រើនជាងគេនៅថ្ងៃមុខសម្រាប់ភាពជាក់ស្ដែងនៅពេលនេះគ្រាន់តែមួយរយៈពេលខ្លីប៉ុណ្ណោះបន្ទាប់ពីលោកស៊ូកាបានប្រកាសថានឹងលែងចេញពីតํานៃនោះក្រុមវិនិយោគិនជប៉ុនទាំងឡាយបានសម្ដែងការអបអរសាទរឲ្យសន្ទុះក្រុមហ៊ុននីកៃបានហក់ឡើងមួយកណ្ដោសញ្ញា70%បន្ទាប់ពីពេលសម្រាប់អាហារថ្ងៃត្រង់នៅថ្ងៃសុក្រអ្នកជំនាញសេដ្ឋកិច្ចនឹងក្រុមវិនិយោគ និងកំពុងមានក្តីសង្ឃឹមថាការផ្លាស់ប្តូរធនៈដឹកនាំជប៉ុនលើកនេះនឹងជួយឲ្យសេដ្ឋកិច្ចមានសន្ទុះកើនឡើងវិញសរុបសេចក្តីមកបញ្ហាជាពាក់មុខបងកកឡើងដោយជំងឺរាតត្បាតសកលកូវីដ19គឺជាបញ្ហាស្នូលតែមួយគត់ក្នុងការសម្រេចចិត្តរបស់លោកសូកាប្រទេសជប៉ុនបច្ចុប្បន្ននេះកំពុងតែស្ថិតនៅក្នុងរលកទី5នៃការរាតត្បាតកូវីដ19ចំពោះមុខចំពោះមុខការចាក់វ៉ាក់សាំងបងការតដែលយឺតយ៉ាវមិនស្របតាម ស្ថានភាពជាក់ស្ដែងបណ្ដាខេត្តក្នុងក្រមភិជ្ជរានរបស់ជប៉ុនក៏កំពុងស្ថិតនៅក្នុងការអនុវត្តវិធានការរកតបតទៅនឹងកូវីដ19ហើយដំបានខ្លះបានអនុវត្តវិធានការនេះអររយៈពេលមួយឆ្នាំមកហើយដោយគ្មានការបញ្ឈប់បញ្ថយនោះឡើយក៏ត្រឹមថ្ងៃសុក្រទី3ខែកញ្ញាឆ្នាំ2021ប្រទេសជប៉ុនដែលមានប្រជាជនសរុប126លាននាក់មានករណីឆ្លងជំងឺកូវីដ19សរុប1លាន5សែន 34679នាក់ក្នុងនោះស្លាប់16184នាក់នឹងជាសះស្បើយឡើងវិញ1លាន2596746នាក់សម្រាប់ការចាក់វ៉ាក់សាំងវិញជប៉ុនសម្រាប់បានប្រមាណ133លានដុល្លារក្នុងនោះប្រជាជន59.6%ឬស្មើនឹង43%នៃចំនួនប្រជាជនសរុបបានទទួលការចាក់គ្រប់ដូស កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ